បាទស្វាគមន៍និងសួស្តីមកកាន់ Channel BK Media ថ្ងៃនេះផងដែរខ្ញុំមានកលឹះខ្លីអំពីរបៀបដោះសម្លេងអាយ៉ែក្រោយនឹងឬសម្លេង beep របស់រថយន្ត Fru 06ឡើងទៅរហូតដល់09ដែលអ្នកខ្លះគាត់អត់ចូលចិត្តសម្លេងអាយ៉ែក្រោយនេះខ្ញុំសូមបង្ហាញសម្លេងអាយ៉ែក្រោយអញ្ចឹងបងប្អូនសម្លេងអាយ៉ែក្រោយបងប្អូននឹងឮសម្លេងទឺទៅកាមេរ៉ាបើកមកឮសម្លេងទឺទៅនៅស្ថិតនៅលើអក្សរ A នេះនេះអក្សរ A នេះអញ្ចឹងខ្ញុំសូមផ្ដាច់វាមកអក្សរ P វិញឥឡូវនេះវាមកអក្សរ P ហើយអញ្ចឹងដើម្បីផ្ដាច់នឹងបានហើយដោះនឹងបានវាអត់មានប៉ះពាល់ដល់ឡានទេអញ្ចឹងខ្ញុំសូមបង្ហាញទី1បងប្អូនត្រូវទៅកន្លែង audio trip នេះស្ថិតនៅលើជា audio ចំនួនម៉ៃមិនមែនស្ថិតនៅលើ trip A trip B អញ្ចឹងទេអញ្ចឹងបងប្អូនស្ថិតនៅលើ audio វាបន្តមកទៀតបងប្អូនបន្លត់ឡានហើយវាឆេះនៅវិញចុចនេះជាប់ audio នេះជាប់ចំនួន10 second អញ្ចឹងខ្ញុំសូមធ្វើការបន្លត់ឡានចាំមើលទាំងអស់គ្នាឥឡូវខ្ញុំសូមធ្វើការបញ្ឆេះឡានទៅវិញមកខ្ញុំបញ្ឆេះឡានខ្ញុំចុចខ្ញុំរកបាន10 second 1 2 3 4 5 6 7 8 9 10អញ្ចឹងបាន10 second ហើយបងប្អូនត្រូវតែចុចឲ្យជាប់កុំប្រឡែងអញ្ចឹងខ្ញុំសូមចុចដាក់អក្សរ A មកនេះខ្ញុំចុចអក្សរ P វិញអញ្ចឹងនេះវានឹង load មកហើយឥឡូវវា load មក on off ហ្នឹងហើយអញ្ចឹងខ្ញុំសូមធ្វើការដាក់អាគីបន្តិចដើម្បីបងប្អូនមើល on off ហ្នឹងអញ្ចឹងនេះ on off បងប្អូនឃើញ on នេះពី on ហ្នឹងមានន័យថាសំឡេងហ្នឹងមានសំឡេងយើងបើកនេះយើងបិទនេះខ្ញុំបកខ្ញុំឥឡូវខ្ញុំបើកដាក់អក្សរ A នេះឡើងអក្សរ A ហើយបើសិន off វិញវាអត់ឮទេនេះ A ដែរខ្ញុំបើកនេះសំឡេង on off នេះ on off អញ្ចឹងកន្លែងហ្នឹងវាអត់មានប៉ះពាល់ជាមួយនឹងកាមេរ៉ាឡានទេហើយឬសំឡេងឡានទេយើងគ្រាន់តែបិទបើកសំឡេងវាឲ្យរំខានថ្លង់នេះ on off របស់ខ្ញុំនេះខ្ញុំបិទខ្ញុំបើកអញ្ចឹងខ្ញុំផ្ដាច់មកវិញមកខ្ញុំអាចបិទបើកនឹងបានតាមចិត្តនេះខ្ញុំ on នេះដោយសារខ្ញុំចុច audio trip នេះ audio trip នេះអញ្ចឹងវាបិទបើកអញ្ចឹងហើយនេះបិទបើកអញ្ចឹងបងប្អូនអាចធ្វើតាមដូចខ្ញុំបានហើយបើសិនជាផ្ដាច់អត់បានទេបងប្អូនត្រូវចូលបិទបើកម៉ាស៊ីននឹងវិញបញ្ឆេះធ្វើតាម option ដែលខ្ញុំប្រាប់10 second វិញមកទៅបិទបើកសំឡេងវិញមកគឺបានហើយអញ្ចឹងនេះគឺជាកលឹះខ្លីអំពីរបៀបផ្ដាច់សំឡេងរថយន្ត Fru ចាប់ពី06ឡើងរហូតដល់09ដែលគាត់ចិត្តសំឡេងអាយ៉ែក្រោយហ្នឹងនេះសំឡេងអាយ៉ែក្រោយគឺសំឡេងស្រៀងធម្មតាវិញអាយ៉ែក្រោយគឺសំឡេងដោយសារខ្ញុំអត់បិទអាឡាមទេទុកឲ្យឮសំឡេងអាឡាមទៀតដើម្បីស្រួលខ្ញុំថាខ្ញុំនៅលើលេខអាយ៉ែក្រោយអញ្ចឹងអ្នកខ្លះគាត់អត់ចូលចិត្តលេខអាយ៉ែក្រោយហ្នឹងគាត់ត្រូវដោះហ្នឹងចេញតែគាត់អត់ចូលចិត្តសំឡេងហ្នឹងមិនថាយើងដោះគ្រឿងទេមិនថាយើងដោះសំឡេងយើងបិទបើកសំឡេងវាតាម option របស់វាហ្នឹងអរគុណផងដែរដែលបានទស្សនាវីដេអូខ្ញុំអំពីរបៀបដោះសំឡេងអាយ៉ែក្រោយរថយន្ត Fru 06ឡើងរហូតដល់09ហ្នឹងអញ្ចឹងសូមមេត្តាជួយ share ចំណេះដឹងបន្តហើយសូមជួយ comment ឬក៏ខ្ញុំសូមអភ័យទោសបងប្អូនដែលបានមានកំហុសឆ្គងលើវីដេអូកន្លែងណាមួយសូមជួយ subscribe ផងដើម្បីទទួលបានវីដេអូថ្មីបន្តទៀតអរគុណជម្រាបលាបងប្អូន